បាទយើងវិលមកជួបគ្នានៅវគ្គចុងក្រោយប្រិមិត្តបាទវគ្គចុងក្រោយនេះទូទាំងជនបានជ្រាបហើយគឺតាក់ទងបញ្ហាជំនួយមនុស្សធម៌សម្រាប់ជនក្រីក្រប៉ុន្តែមុននឹងជម្រាបជូននៅព័ត៌មាននោះខ្ញុំសូមជម្រាបជូននៅសារខ្លីសិនដោយសារតែពលរដ្ឋរបស់យើងមានកង្វល់ខ្លះៗដើម្បីជម្រាបជូនព័ត៌មានដល់ថ្នាក់ដឹកនាំខាងលើបានជ្រាបជាព័ត៌មានបាទព័ត៌មានទី1នោះគឺបញ្ហាផ្លូវបាទផ្លូវនៅផ្លូវពីចំការដងពីស្ពានដែកទៅចំការដងបាទគឺដល់ចិត្តសាលាខណ្ឌដង្កោនឹងតែម្ដងជាពិសេសមិនចិត្តទេទល់មុខសាលាខណ្ឌដង្កោនឹងតែម្ដងគឺខ្ទេចទៅហើយឥឡូវនេះគឺបានន័យថាកលុកនោះកលុកគឺឡានចូលក្នុងនឹងបានហ្មងបាទចូលទៅសងំនៅក្នុងនឹងបានលាក់ខ្លួនបានហ្មងបាទអញ្ចឹងឥឡូវនេះផ្លូវទៅជាការដងនឹងគឺពិបាកមែនតែនសូមឲ្យខាងសាលាក្រុងជួយមើលផ្លូវនឹងផងហើយណាមួយវាផ្លូវទៅកន្លែងជើងឯកកន្លែងគេទៅកំសាន្តទៅទស្សនាកន្លែងមជ្ឈមណ្ឌលជើងឯកកាលពីរបបខ្មែរក្រហមនឹងទៀតណាបាទហើយដល់ផ្លូវម្លឹងនឹងអត់មានបានមើលសោះបាទយ៉ាងហោចបំផុតក៏ថាយកគ្រោះក្រហមយកដីអីមកចាក់ឲ្យមកពេញខ្លះទៅបាទលេងពួយនៅមុខសាលាខណ្ឌនឹងត្មងឡើងខ្ទេចមុខសាលាខណ្ឌមុខកន្លែងប៉ូលីសនឹងត្មងខ្ទេចហ្មងបាទឬមួយបើសិនជាខណ្ឌអត់មានលុយគាត់ជូនតំណែងទៅខាងក្រុងឲ្យជួយលុបត្រួសបន្តិចទៅណាបាទតែក៏លុបខ្លាំងពេកបាទហើយមិនត្រឹមតែប៉ុណ្្នឹងឯណោះផ្លូវនៅចំណុចមួយទៀតនៅចិត្តច្រមុះជ្រូកស្ទឹងមានជ័យកន្លែងផ្លូវបំបែកទៅខាងមួយទៅខាងផ្លូវវែងស្រេងមួយទៀតផ្លូវមកខាងចកាដូងហ្នឹងតែម្ដងគឺនៅកន្លែងកាច់មកខាងចកាដូងហ្នឹងបាទកាច់មកស្ពានដែកហ្នឹងកន្លែងច្រមុះជ្រូកកន្លែងទៅហ្នឹងគឺខ្ទេចមកមុខវិទ្យុប៉ុស្តិ៍ស្ទឹងមានជ័យហ្នឹងតែម្ដងខ្ទេចមកបាទមិនមុំតែខ្ទេចធម្មតាគឺក៏លុកយកមែនតើហ្មងបាទនេះអ្វីដែលគាត់ចង់សំណូមពរឲ្យខាងសាលាក្រុងបានជ្រាបព័ត៌មានផ្លូវមួយចំនួនដែលថាស្ទើរតែលែងបើកទៅកើតហើយសូមចាក់ដីលុបផងបាទប៉ុណ្ណឹងទេក៏ព្រោះពេលនេះជារដូវភ្លៀងយើងដឹងហើយថាពេលខ្លះចាក់ទៅវាពិបាកពេលកំពុងតែភ្លៀងប៉ុន្តែកន្លែងខ្លះបើសិនជាអត់ចាក់វាទៅអត់រួចតែហ្មងបាទអញ្ចឹងជួយសម្រួលបន្តិចផងខាងសាលាក្រុងបាទនេះខាងកង្វល់របស់ប្រជាពលរដ្ឋគាត់បានធ្វើដំណើររួចហើយប្រាប់មកហងមាសហើយមួយទៀតពលរដ្ឋនៅក្នុងទីក្រុងភ្នំពេញបានស្នើសួរទៅខាងអគ្គិសនីកម្ពុជាថាប្រហែលថ្ងៃនេះហេតុអីបានជាអគ្គិសនីកម្ពុជាងាកដាច់បិទបើកបាទគាត់សួរអញ្ចឹងបាទព្រោះគាត់ចង់ដឹងថាព្រោះកាលណាភ្លើងវាដាច់បើកបងបិទបងបើកបងបិទបើកមិនដឹងជារឿងអីអញ្ចឹងគួរណាស់តែខាងអាជ្ញាធរអគ្គិសនីបាទអគ្គិសនីកម្ពុជាគាត់ថាជូនដំណឹងថារឿងបិទបើកហ្នឹងដោយសារអញ្ចេះបាទគាត់ថាបិទបើកញឹកពេកអញ្ចឹងបាទហើយមួយទៀតមកពីខាងអូនេះរឿងតទៅដល់ហើយរឿងខ្លះដែលយើងមិនអាចជាសារខ្លីបានតទៅដល់អានឹងបានបាទឥឡូវយើងបញ្ចប់រឿងសារប៉ុណ្ណឹងហើយយើងងាកមកមើលជំនួយកាលពីចុងសប្តាហ៍មុននេះខ្ញុំបានទៅនាំយកនៅជំនួយខ្លះទៅដល់លោកយាយលោកពូលោកតាលោកមីងដែលគាត់ក្រីក្រនៅឯតំបន់ជនបទបាទដែលខ្ញុំបានទៅដល់នៅក្នុងស្រុកអង្គស្នួលខេត្តកណ្ដាលទេតែជាប់ព្រំប្រទល់ជាមួយនឹងខេត្តកំពង់ស្ពឺបាទលោកយាយម្នាក់ហ្នឹងគឺគាត់ទីទាល់ក្រខ្លាំងមែនតែនពេលដែលខ្ញុំទៅដល់គឺយកអង្គទៅដល់ផ្ទះរបស់គាត់ហ្នឹងគឺគាត់យំតែម្ដងដោយសារតែគាត់យំហើយយំស្រែកឃ្លានណាគាត់អត់មានអីពិសាបាទអញ្ចឹងខ្ញុំពេលនោះខ្ញុំបានយកអង្គហើយនឹងខោអាវហើយបានទៅដល់នឹងផ្ទះរបស់គាត់ពេលទៅដល់គោលដៅនោះខ្ញុំទៅជួបជាមួយគាត់នឹងដឹងថាផ្ទះរបស់គាត់យ៉ាងម៉េចហើយគាត់អត់យ៉ាងម៉េចបាទនេះជាទិដ្ឋភាពជាក់ស្ដែងដែលយើងបានទៅដល់គោលដៅនោះតែម្ដងអញ្ចឹងជំនួយរបស់ប្រិមិត្តរបស់យើងដែលបានផ្ដល់តាមរយៈហងមាសដែលយើងបានយកទៅដល់គោលដៅនេះគឺឲ្យទៅដល់អញ្ចឹងហើយបាទអញ្ចឹងយើងថាតើមុនពេលដែលយើងបានទៅដល់យើងបានជួបជាមួយនឹងក្រុមការងាររបស់យើងឲ្យទៅដល់គោលដៅមួយថាតើគាត់អត់មែនឬអត់មែនបាទនេះជាទិដ្ឋភាពនៅក្នុងផ្ទះរបស់គាត់បាទផ្ទះរបស់គាត់ហ្នឹងគឺនៅលហែកពីមុខលហែកពីក្រោយគាត់ត្អូញត្អែ ពីការលំបាកអញ្ចឹងពេលដែលជំនួយរបស់យើងបានទៅដល់គាត់សប្បាយចិត្តមែនទែនហើយអញ្ចឹងខ្ញុំក៏ត្រូវជម្រាបជូនប្រជាពលរដ្ឋដែលបានទៅទស្សនាទៅមើលមិនមែនទៅទស្សនាទៅមើលពេលដែលឃើញហង្សមាសទៅដល់នោះខ្ញុំថាជំនួយទាំងអស់នេះគឺជាជំនួយរបស់ប្រជាពលរដ្ឋរបស់ខ្ញុំដែលគាត់ទស្សនាហង្សមាសគឺបងប្អូនខ្មែរនៅខាងក្រៅប្រទេសនៅអាមេរិកនៅកាណាដានៅអូស្ត្រាលីនៅប្រទេសផ្សេងផ្សេងរួមជាមួយនឹងប្រជាពលរដ្ឋរបស់ខ្ញុំនៅក្នុងស្រុកបាទដែលគាត់មានជីវភាពធូរធារខ្លះខ្លះហ្នឹងគាត់ចែករំលែកតាមរយៈការធ្វើបុណ្យរបស់គាត់បាទអញ្ចឹងខ្ញុំនៅពេលដែលខ្ញុំទៅដល់គឺគាត់យំដោយសារតែគាត់ត្អូញពីរឿងឃ្លានណាឃ្លានណាកូនទៅរកក្តាមរកខ្យងបាទដល់កូនទៅរកក្តាមរកខ្យងហើយនៅយាយម្នាក់ឯងលោកយាយនេះគឺឈ្មោះលោកយាយសាវអាយុ86ឆ្នាំទៅហើយគាត់រស់នៅក្នុងភូមិឈើទាលឃុំព្រៃពូជស្រុកអង្គស្នួលខេត្តកណ្ដាលបាទអញ្ចឹងនៅទីនោះពេលពលរដ្ឋគាត់បានមកទស្សនាមកជួបមួយខ្ញុំនៅផ្ទះរបស់គាត់ហ្នឹងគាត់ថាអូយគាត់រងចាំយូរហើយនៅពេលដែលឃើញលោកយាយគាត់អត់អញ្ចឹងគាត់ឃើញហង្សមាសមកដល់គាត់សប្បាយចិត្តមែនទែនបានន័យថាគឺគាត់បានជួយសង្គ្រោះលោកយាយចាស់ម្នាក់ទៀតហើយដែលគាត់កំពុងតែដង្ហោយហៅរកជំនួយនេះបាទនេះដូចជាមានទាំងខោមានទាំងអាវមានទាំងសរងជូនលោកយាយបាទដោយសារគាត់ខ្វាក់ទាំងពីរបាទគាត់ខ្វាក់ទាំងពីរបាទមើលអត់ឃើញទេហើយកូនគាត់មួយណាបាទកូនគាត់4នាក់អានេះអ្នកនៅចិត្តខាងហើយខ្ញុំឲ្យភួយឲ្យមុងដែលមានជំនួយទាំងអស់នោះមានខ្លះដែលខ្ញុំអត់ទាន់បានផ្សាយជូននៅឈ្មោះជំនួយដែលគាត់បានជួយនឹងមួយលោកស្រីពូសត្យាសត្តានិងស្វាមីឧបត្ថម្ភចំនួន 80000 រៀលបាទឲ្យមួយទៀតអ្នកស្រីតែអៀងងឹមបាទនៅប្រទេសស្វីសបាទ100ដុល្លារសហរដ្ឋអាមេរិកបាទហើយបន្ទាប់មកទៀតគឺលោកប៉ែនសារ៉េនបាទជាបុគ្គលិកនៅកាស៊ីណូ Holiday ប៉ោយប៉ែតបាទឧបត្ថម្ភចំនួន 40000 រៀលបាទអ្នកមីងសសុផលនិងស្វាមីលោកឈ្មោះលោកអេងអឿនបាទ 100,000 រៀលគាត់នៅប៉ោយប៉ែតនៅសរុបទាំងអស់ 140,000 រៀលបាទហើយបន្ទាប់មកទៀតលោកសាយកឹមសេតបាទនិងអ្នកស្រីគុណណារីរស់នៅសហរដ្ឋអាមេរិកព្រមទាំងបុត្រសរុបទាំង50ដុល្លារអ្នកស្រីឡៅពៅរស់នៅភូមិស្រុកកំណើតរបស់គាត់រស់នៅភូមិឫស្សីស្រុកឃុំខ្ពបស្រុកស្អាងខេត្តកណ្ដាលប៉ុន្តែបច្ចុប្បន្នអ្នកស្រីរស់នៅសហរដ្ឋអាមេរិកឧបត្ថម្ភសម្រាប់ជនក្រីក្រចំនួន50ដុល្លារសហរដ្ឋអាមេរិកបាទហើយអ្នកមីងដែលរស់នៅសហរដ្ឋអាមេរិកដែរដែលឧបត្ថម្ភថវិកាគាត់នោះមានឈ្មោះហើយយើងផ្សាយហើយគាត់ឧបត្ថម្ភចំនួន110ដុល្លារនេះខ្ញុំបានទទួលហើយអ្នកមីងណាដែលបានទូរស័ព្ទមកខ្ញុំបន្ថែមកាលពីម្សិលមិញថ្ងៃថាលុយដែល110ដុល្លារហ្នឹងទទួលបានហើយនៅខ្ញុំបានទទួលហើយអ្នកមីងពេលទទួលហើយយកអាលុយហ្នឹងទៅទិញរបស់របរភ្លាមយកឲ្យលោកយាយនេះកំពុងតែចែកនេះបាទហើយនឹងអ្នកមីងលោកពូដែលឧបត្ថម្ភមកតាមរយៈហង្សមាសហ្នឹងគឺផ្ញើនៅខាងអូឡ িম্প ិកនោះមិនទាន់បានទៅយកទេប៉ុន្តែគេបានប្រាប់ទៅឲ្យទៅយកហើយចាំមើលថ្ងៃនេះឲ្យសាលាទៅយកថា300ដុល្លារសម្រាប់មូលនិធិជនក្រីក្របាទអញ្ចឹងហើយក៏សូមអរគុណចំពោះទូទស្សនិកជនដែលបានទស្សនាហង្សមាសហើយផ្ដល់តាមរយៈហង្សមាសគឺផ្ដល់ជាជំនួយមានខោមានអាវមានសម្លៀកបំពាក់ច្រើនណាស់ហើយខ្ញុំយកទៅឲ្យចែកប្រជាពលរដ្ឋគាត់នៅទីនោះតែម្ដងបាទអញ្ចឹងក្រៅពីនេះក៏យើងបានធ្លាយទៅដល់ខាងទឹកដីខេត្តកំពង់ស្ពឺបាទទឹកដីខេត្តកំពង់ស្ពឺឯនោះវិញគឺខ្ញុំជួបជាមួយនឹងលោកយាយម្នាក់គឺគាត់នៅជាមួយនឹងចៅម្ដាយបានស្លាប់បាត់ទៅហើយបាទអញ្ចឹងខ្ញុំពេលដោយសារទៅដល់នោះអត់ទាន់បានយកជំនួយទៅដល់ចែកនេះអស់ហើយដល់ឃើញជាក់ស្ដែងអត់មានអស់របស់ចែកបាទដោយសារតែខ្ញុំមាននៅស្ថានីយ៍នៅមានឡើយអត់ទាន់អស់ទេតែដោយសារតែយើងចែកនៅទីនោះអស់ទៅអញ្ចឹងអត់មានអញ្ចឹងចែកឲ្យតាមអ្វីដែលយើងមានសិនប៉ុន្តែយើងបានសន្យាថានឹងឲ្យគាត់នៅចុងសប្តាហ៍នេះបាទនៅខាងចិត្តព្រៃផ្ដៅនោះបាទចិត្តអូក្រាំងបិលនៅក្នុងស្រុកសំរោងតងខេត្តកំពង់ស្ពឺបាទអញ្ចឹងជំនួយហ្នឹងយើងនឹងទៅដល់ថ្ងៃចុងសប្តាហ៍ហ្នឹងបាទហើយក្រៅពីនេះយើងក៏បានយកជំនួយជាទឹកសុទ្ធបាទដោយសារតែក្រុមហ៊ុនអង្គរ ក្រុមហ៊ុនស្រាបៀរអង្គរដែលបានផ្ដល់ទឹកសុទ្ធមកតាមរយៈហងមាសចំនួន5000កែសនេះគឺយើងបានផ្ដល់ទៅឲ្យខាង PM ផ្ទៃប្រទេសរួចទៅហើយបាទរួចក៏យើងបានផ្ដល់មកឲ្យខាង PM ក្រុងបាទនៅ PM ក្រុងដែលយើងបានផ្ដល់ដែលចំនួនទឹកបរិសុទ្ធម៉ាកអង្គរ Puro បាទអង្គរ Puro ចំនួន1000កែសដល់កងរាជអាវុធហត្ថក្រុងភ្នំពេញដោយឯកឧត្តមរដ្ឋស្រៀងគាត់បានមកទទួលហើយបានទទួលខាងអង្គរនេះតំណាងអង្គរនេះគេបានទទួលនៅលិខិតថ្លែងអំណរគុណរបស់ PM ក្រុងបាទឯកឧត្តមរដ្ឋស្រៀងក៏បានថ្លែងអំណរគុណចំពោះខាងក្រុមហ៊ុនអង្គរដែលតាមរយៈហងមាសដែលបានផ្ដល់ចំនួន1000កែសនេះបាទដោយសារតែខាងកងកម្លាំងប្រដាប់អាវុធនេះកំពុងខ្វះផងឥឡូវនេះទទួលបានហើយបាទអញ្ចឹងយើងបានផ្ដល់នៅទឹកសុទ្ធចំនួន1000កែសនេះដល់ខាង PM ក្រុងបាទដោយលោកឯកឧត្តមរដ្ឋសៀងគាត់បានមកទទួលនឹងបាទមកក្នុងមួយកែសវាសរុបទាំងអស់សាលាវា12ដបណាអាប្រភេទដបធំធំបាទយើងបានបញ្ចប់នៅឲ្យទៅខាង PM ក្រុងចំនួន1000កែសហើយយើងបានបន្តនៅឲ្យមកខាងគុកព្រៃសរបលិសប្រចាំនៅគុកព្រៃសរចំនួន1000កែសដែរបាទពេលនោះគឺចំនួនទឹកសុទ្ធទាំងអស់នោះគឺយើងទាំងអស់5000កែសបាទអញ្ចឹងឥឡូវនេះយើងបានមកដល់ផ្ដល់មកឲ្យខាងគុកព្រៃសរនេះខាងក្រុមខាងអ្នកទោសណាខាងតនដិតដែលគាត់មានទោសទណ្ឌរបស់គាត់ចិត្តដល់ថ្ងៃចេញទៅហើយបាទចិត្តដល់ថ្ងៃចេញទៅហើយមកជួយលើកអីវ៉ាន់នឹងចេញមកដល់នៅកន្លែងគុកនឹងតែម្ដងបាទតាមរយៈនេះខាងប្រធានគុកព្រៃសរនិងឯកឧត្តមខាងនាយកដ្ឋានពន្ធនាគារក៏បានមកទទួលចំពោះទឹកសុទ្ធនេះអញ្ចឹងក្នុងចំណោមទឹកសុទ្ធនេះគឺយើងបានផ្ដល់ទៅឲ្យខាងនគរបាលប្រចាំពន្ធនាគារព្រៃសរផងហើយផ្ដល់ជូនទៅដល់ក្រុមអ្នកទោសដែលបានជាប់ទោសនៅពន្ធនាគារហ្នឹងបាទខ្ញុំពេលនោះខាងលោកប្រធានពន្ធនាគារហ្នឹងគាត់បាននាំខ្ញុំចូលទៅមើលទស្សនភាពនៅក្នុងពន្ធនាគារហ្នឹងគឺអ្នកទោសនៅកំពុងតែជាប់ឃុំនៅក្នុងពន្ធនាគារព្រៃសរនេះមានចំនួនប្រមាណជាជាង3000នាក់បាទជាង3000នាក់ឥឡូវនេះទីធ្លានៃពន្ធនាគារនេះថាស្ទើរតែពេញទៅហើយបាទអត់មានកន្លែងដាក់ហើយនៅខាងក្នុងហ្នឹងខ្ញុំសិលាខ្ញុំទៅជាភ្ញាក់ព្រោះនៅក្នុងហ្នឹងគេមានកន្លែងលេងបាល់បាទគេមានកន្លែងលក់ដូរទីផ្សារបាទវាមានកន្លែងសម្រាប់ឥឡូវនេះកំពុងតែធ្វើវត្តមួយនៅក្នុងគុកហ្នឹងតែម្ដងដើម្បីឲ្យក្រោយពេលដែលអ្នកតនដិតទាំងឡាយចិត្តដល់ចេញគឺគេកែប្រែបាទគេកែប្រែហើយរួចហើយទៅប្រណិប័តធម៌អាដែលគេថាសម្រួមកាយឈប់ប្រព្រឹត្តបទល្មើសដែលសង្គមស្អប់ខ្ពើមនឹងតទៅទៀតបាទអញ្ចឹងក៏យើងឃើញថាអ្នកទោសខ្លះដែលគាត់បានជាប់នៅទីនោះគាត់បានថ្លែងអំណរគុណហើយឃើញខ្ញុំគាត់សប្បាយចិត្តហើយខ្ញុំថាតែនៅក្នុងនោះអត់មានទូទស្សន៍មើលមានដែរមើលទូទស្សន៍ដែរនៅក្នុងនោះតែដល់ពេលឃើញអូហងមាសមកហើយហងមាសមកហើយអ្នកទោសបាទខ្ញុំទៅគេមើលទូទស្សន៍ដែរបាទលើកលែងតែខាងធ្ងន់ណាតែអ្នកស្រាលគេកែលម្អហ្នឹងគឺកែលម្អខ្លួនហ្នឹងគឺគេបានកែទៅជាមនុស្សល្អវិញហើយមិនមែនគិតថាអ្នកទោសសិតតែអ្នកអាក្រក់ពេលដែលជាប់ហើយគេនឹងកែខ្លួនកែអត់កើតនោះទេបាទអញ្ចឹងសូមឲ្យកែទៅអញ្ចឹងបាទជាវាកុំឲ្យយើងប្រព្រឹត្តបទល្មើសអីគេកើតឡើងសង្គមគេស្អប់ខ្ពើមបាទនេះជាទឹកសុទ្ធដែលយើងបានផ្ដល់ទៅខាងគុកព្រៃសរប៉ុន្តែយើងនៅ1000កែសទៀតបាទ1000កែសទៀតយើងនឹងត្រូវរកទីតាំងថាតើយកទៅដាក់កន្លែងណាអត់ទាន់បានកំណត់ថាយកទៅដាក់កន្លែងណាឡើយទេព្រោះយើងនៅឡើយបាទត្រូវទៅចែកតែជួអត់ប្រាប់មុនចាំដល់ថ្ងៃទៅប្រាប់មកបាទហើយមួយទៀតក៏សូមថ្លែងអរគុណចំពោះប្រិយមិត្តរបស់យើងបានទូរស័ព្ទមកខ្ញុំប៉ុន្តែក្រោយមកខ្ញុំរវល់អត់បានទទួលឲ្យខាងសហការីយើងទទួលមានឯកឧត្តមលោកអង្ញាណាទេខ្ញុំអត់បានស្គាល់ឈ្មោះតែគាត់មានលេខទូរស័ព្ទទុកឲ្យខ្ញុំគាត់ថានឹងជួយទៅសម្រាប់អ្នកក្រីក្រណាឃើញផ្ទះខ្ទមតូចតូចគាត់នឹងជួយជាផ្ទះប្រហែលជា10ផ្ទះ បាទចំនួន10ផ្ទះអញ្ចឹងគាត់សុខចិត្តថាទៅជាមួយយើងនឹងតែម្ដងបាទទៅដល់ឃើញថាតើវាពិតប្រាកដឬអត់ប៉ុន្តែឥឡូវនេះខ្ញុំសូមនឹងជម្រាបជូនទៅលោកឧកញ៉ាឬក៏ឯកឧត្តមបាទឬក៏ប្រជាពលរដ្ឋរបស់យើងដែលគាត់ជាអ្នកធ្វើបុណ្យផ្ទះដែលកូន5នាក់ដែលអត់ម្ដាយឪពុកនេះខ្ញុំក៏លេចឃើញព្រោះដោយសារតែផ្ទះហ្នឹងវាជិតរលំទៅហើយបាទនៅតែលំទៅហើយអញ្ចឹងគ្នាមិនដឹងជាទៅនៅណានៅតែកូន5នាក់ឲ្យរញងអត់មានម្ដាយឪពុកតតែសោះបាទអញ្ចឹងខ្ញុំនឹងត្រូវទៅមើលគ្នាដើម្បីថាតើត្រូវបើសិនជាយើងមានលទ្ធភាពលុយប្រមាណយើងយកអតសល្មមទល់ឲ្យតែត្រង់សិនទៅបាទឲ្យតែត្រង់ដល់មើលទៅលេចផ្អៀងទៅតែដេកទៅក្បាលចុះទៅក្រោមដែរយើងមើលទៅខ្យល់តែបន្តិចគឺដួលទេបាទហ្នឹងហើយខ្ញុំទៅមើលហើយហាងសេឡាមានបានសួរទេចំពោះថ្នាំដែលឲ្យនាងម្នាក់ដែលលេបមិននឹងជាយ៉ាងម៉េចទៅហើយដែលទឹកនោមប្រាយនោះបាទនៅចានៅពុំមានគេអ្នកសួរមកខ្ញុំអញ្ចឹងហើយបានគេខ្ញុំថានៅពេលដែលខ្ញុំយកជំនួយទៅដល់អញ្ចឹងចាំខ្ញុំប្រាប់ជូនជំរាបជូនទៅទស្សនិកជនវិញហើយសម្រាប់ប្រជាពលរដ្ឋរបស់យើងដែលនៅក្នុងទីក្រុងភ្នំពេញក៏ដូចជានៅក្រៅប្រទេសក៏នៅតែទូរស័ព្ទមកខ្ញុំដើម្បីផ្ដល់ជំនួយមកដែរប៉ុន្តែជំនួយខ្លះក៏នៅមិនទាន់បានទៅយកបាទដូចមីងខ្ញុំនៅទួលសង្កែអញ្ចឹងឲ្យអង្គផងខោអាវផងនៅតែអត់បានទៅយកបើរវល់ពេញលោកពូផាតអើយសូមអធិស្ឋានទាន់បានទៅយកហីចេះអេទៅយកថ្ងៃនេះហ្នឹងទៅកុំឲ្យយូរពេកព្រោះត្រូវទៅចែកបាទអញ្ចឹងនៅចុងសប្តាហ៍នេះយើងនឹងទៅតាមខេត្តហើយលោកយាយនៅឯខាងតកែវដែលយើងឲ្យថ្ងៃមុននោះក៏មានជំនួយរបស់ប្រិមិត្តរបស់យើងយកទៅឲ្យខ្ញុំនឹងឲ្យគេយកទៅថ្ងៃហ្នឹងសប្តាហ៍ហ្នឹងព្រោះយើងថ្ងៃប្រហែលថ្ងៃមុនយើងសម្រាកណាបាទអញ្ចឹងជាចុងបញ្ចប់សូមអរគុណចំពោះទស្សនិកជនដែលបានផ្ដល់ជំនួយមកតាមរយៈហងមាសដែលយើងតែងតែនៅចុងសប្តាហ៍យើងបានយកជំនួយទាំងនេះទៅដល់ជនក្រីក្រពិតប្រាកដនៅឯមូលដ្ឋានតែម្ដងហើយសូមជម្រាបផងដែរសម្រាប់អ្នកដែលមកដល់ស្ថាននេះគឺខ្ញុំគ្មានជំនួយទេបាទជំនួយដែលគេផ្ដល់មកនេះគឺនៅពេលដែលខ្ញុំទៅដល់ខេត្តណាទៅដល់ទីកន្លែងណាគឺមានជំនួយគេយកឲ្យតាមផ្លូវនៅទីនោះទេបាទតែឲ្យតាមមកខ្ញុំតម្កល់ទុកនៅទីនេះបងប្អូនគាត់មកនៅមុខស្ថាននេះខ្ញុំមិនមានអីឲ្យបាទកាលណាខ្ញុំត្រូវឲ្យគឺខ្ញុំទាល់តែមានរូបភាពបង្ហាញថាលោកយាយលោកតាលោកមីងនៅទីនោះគាត់អត់ពិតប្រាកដមែនប៉ុន្តែដល់ប្រិមិត្តបងប្អូនខ្លះគាត់អញ្ជើញមកដល់ទីនេះតែម្ដងខ្ញុំអត់មានទេកុំឲ្យថាហងមាសចិត្តកំណាញ់អីមកដល់ស្ថានីយ៍ខ្ញុំមានឯណាបាទតែមានខ្ញុំឲ្យតែបើអត់ខ្ញុំមានណាព្រោះជំនួយទាំងអស់នេះគេឲ្យភ្លាមភ្លាមខ្ញុំយកទៅដល់នោះតែម្ដងបាទនឹងចង់ឲ្យជម្រាបប៉ុណ្ណឹងហើយខ្ញុំទៅដល់គោលដៅនោះតែម្ដងបាទហើយយើងក៏នឹងត្រូវពិនិត្យមើលដែលចំពោះផ្ទះរបស់លោកយាយនៅខាងកំពង់ឆ្នាំងឯនោះដែរនៅពេលដែលខ្ញុំទៅហ្នឹងគឺឲ្យធ្វើអញ្ចាំងធ្វើអីមិននឹងបានប្រមាណហើយព្រោះអ្នកដែលម្ចាស់ជំនួយគឺចង់ឃើញបាទអញ្ចឹងចាំមើលឲ្យក្រុមការងាររបស់យើងចុះទៅដល់កន្លែងយើងធ្វើផ្ទះហ្នឹងយ៉ាងម៉េចហើយបាទអរគុណទៅទស្សនិកជនដោយសារតែពេលវេលារបស់យើងដល់ទីបញ្ចប់ទៅហើយសម្រាប់ថ្ងៃនេះខ្ញុំជាមួយសេឡាសូមជម្រាបលារួមជាមួយនឹងក្រុមការងារបាទប៉ុន្តែមុននឹងជម្រាបលាទៅក៏មិនភ្លេចដែរជាមួយនឹងដៃគូពាណិជ្ជកម្មរបស់យើងតែតែងតែគាំទ្រហងមាសកម្មវិធីហងមាសព័ត៌មានតាំងពីដើមរហូតដល់ចប់ហើយក៏អរគុណចំពោះប្រិយមិត្តរបស់យើងដែលបានផ្ដល់ជំនួយមនុស្សធម៌សម្រាប់ជនក្រីក្រនៅក្នុងព្រះរាជាណាចក្រកម្ពុជាបាទហើយជំនួយរបស់អ្នកនឹងបានដល់ដៃជនរងគ្រោះអ្នកក្រីក្រយ៉ាងពិតប្រាកដបាទសម្រាប់ថ្ងៃនេះខ្ញុំជាមួយសាឡារួមជាមួយនឹងក្រុមការងារសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែក។